បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនទាំងអស់បាទដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានបាទមួយដែលមានចំណងជើងថាបាទដល់ថ្នាក់នឹងផងបាទនារីគូតស្អាតបំផុតប្រចាំប្រទេសចិនមិនហ៊ានស្លៀករឹបប្រុសខ្លាចបាទមិនដឹងថាគាត់ខ្លាចអ្វីទេបាទសូមពុកម៉ែបងប្អូនទាំងអស់បាទតាមដានស្ដាប់ជាមួយខ្ញុំបាទបន្តទៅបាទបាទជារឿងធម្មតាទៅហើយដែលនារីភាគច្រើនពួកគេតែងតែប្រាថ្នាចង់បានរាងកាយកោងស្វែលបាទឬក៏គូតតុយបាទគូតស្អាតដោយសារតែពួកគេយល់ថានៅពេលដែលបាទស្លៀកពាក់នឹងធ្វើឲ្យខ្លួនមានសម្រស់កាន់តែស្រស់ស្អាតបាទនឹងទាក់ទាញខ្លាំងក៏ប៉ុន្តែការចង់បានទាំងអស់នេះវាពិតជាមិនងាយស្រួលដោយការគិតនោះឡើយបាទនៅឯប្រទេសចិនឯនោះវិញបាទនាងកៅខ្វាន់បាទដែលទើបតែអាយុ19ឆ្នាំនាងបានក្លាយជាម្ចាស់ពានអ្នកមានគូតស្អាតបំផុតបាទប្រចាំប្រទេសចិនដែលនាងបានចូលរួមប្រកួតដែលបានធ្វើបាទធ្វើឡើងកាលពីថ្ងៃទី24មិថុនាឆ្នាំ2017នៅក្នុងផ្សារទំនើបមួយនៃទីក្រុងបាទបាទសិនយ៉ាងខេត្តបាទខែអ្វីទេបាទនៃប្រទេសចិនដោយសារតែនាងមានសម្រស់ជាពិសេសគូតរបស់នាងស្អាតបាទជាងគេនោះបន្ទាប់ពីឈ្នះនាងក៏បានសារភាពប្រាប់គណៈកម្មាធិការនៅក្នុងកម្មវិធីថារូបនាងផ្ទាល់នាងមិនដែលសូវហ៊ានស្លៀកខោរឹបខ្លាំងដើរតាមផ្លូវសាធារណៈនោះទេបាទនាងស្លៀកដូចបាទដូច្នេះគ្រប់គ្នានឹងមកចោមរោមមើលនាងនឹងបាទចង្អុលដៃមកគូតនាងមិនខានបាទដោយមើលឃើញបែបនេះនាងស្លៀកពាក់បាទស្លៀកតែសម្លៀកបំពាក់ណាដែលរលុងធំធំបាទពេលចេញក្រៅផ្ទះម្ដងបាទនាងបានរំលឹកឡើងបាទរឿងមួយនាងបានរំលឹករឿងមួយដែរថាកាលពីពេលកន្លងទៅមានគូស្នេហ៍មួយគូពួកគេបានឆ្លោះប្រកែកគ្នានៅទីសាសាធារណៈនៅពេលបរោះបាទជាសង្សារមើលនាងហើយសរសើរគូតនាងស្អាតបាទនៅចំពោះមុខបាទមិត្តស្រីរបស់គេបាទឯនាងចៅបាទឯនាងចៅគឺជាមនុស្សដែលចូលចិត្តការហាត់ប្រាណហើយនាងតែងតែធ្វើវីដេអូតាក់ទងនឹងសកម្មភាពហាត់ប្រាណបាទនានាយកទៅបង្ហោះតាមអ៊ីនធឺណិតដោយចំណាយពេល6ម៉ោងក្នុងមួយថ្ងៃនាងមានកម្ពស់1.70ម៉ែត្របាទទម្ងន់60គីឡូក្រាមនាងបញ្ជាក់ថាខ្ញុំរីករាយខ្លាំងណាស់ចំពោះលទ្ធផលប្រកួតនេះបាទគូតខ្ញុំស្អាតបែបធម្មជាតិមិនមានវះកាត់បញ្ចុះអ្វីឡើយបាទខ្ញុំនឹងវឹកហាត់បាទបែបនេះបន្តទៀតទោះបីជាលំបាកបន្តិចក្តីបាទបាទសូមអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តទាំងអស់បាទហើយការអានរបស់ខ្ញុំបាទបើសិនជាមានការខុសឆ្គងយ៉ាងណានោះបាទសូមពុកម៉ែបងប្អូនទាំងអស់បាទខន្តីអភ័យទោសផងបាទហើយជាចុងក្រោយសូមជួយ Like Share ហើយនិង Subscribe ម្នាក់មួយផងបាទសូមអរគុណច្រើន